ប្រវត្តិនៃទឹកដីដែលប្រទេសសៀមថៃបច្ចុប្បន្នឈ្លានពានពីមហានគរនិងបន្តពង្រីករហូតដល់សម័យទំនើបគឺជាប្រវត្តិសាស្ត្រដ៏សែនឈឺចាប់សម្រាប់ប្រជាជាតិខ្មែរសូមក្រឡេកមើលវត្តដំណើរនៃអធិរាជអង្គរដល់ការបាត់បង់ទឹកដីជាច្រើននិងទំនាក់ទំនងរវាងកម្ពុជាសៀមតាមរយៈសម័យកាលសំខាន់ៗសមស្រីដើមរហូតដល់សតវត្សទី14ការកើតនិងពង្រឹងអាណាចក្រសៀមដើមឡៃជនជាតិសៀមរស់នៅតំបន់យូណានប្រទេសចិនក្រោយមកពួកគេបានភៀសប្រកាយមកតំបន់ឥណ្ឌូចិននិងបានបង្កើតគល់កសម្ព័ន្ធតូចៗនៅភាគខាងលិចនិងប៉ែកជិបនៃចក្រភពអង្គរដោយពុំមានការអនុញ្ញាតពីមហាក្សត្រខ្មែរជាម្ចាស់ទឹកដីទេចក្រភពអង្គរឆ្នាំ802ដល់1431គ្រប់គ្រងទឹកដីភាគដីគោកអាស៊ីអាគ្នេយ៍រួមទាំងទឹកដីដែលសពថ្ងៃជាប្រទេសថៃភាគច្រើនឆ្នាំ1230មេទ័ពថៃឈ្មោះហ្វាមឿងបានធ្វើរដ្ឋប្រហារដណ្ដើមអំណាចពីអភិបាលខេត្តខ្មែរនៅស្រុកសុខូថៃខេត្តខ្មែរនៅសម័យអង្គរនិងប្រកាសខ្លួនជាស្ដេចថៃដំបូងបង្អកនៅសុខូថៃពីនេះមកសៀមបានពង្រឹងអំណាចនិងបង្កើតជាអាណាចក្រសៀមអយុធយាឡើងហើយបានចាប់ផ្ដើមគម្រាមកំហែងបូរណភាពទឹកដីខ្មែរសង្គ្រាមរវាងខ្មែរនិងសៀមបានកើតឡើងជាច្រើនលើកអស់រយៈពេលជាង762ឆ្នាំដែលនាំឲ្យខ្មែរបាត់បង់ទឹកដីនិងទ្រព្យសម្បត្តិជាតិយ៉ាងច្រើនសតវត្សទី14-15ការធ្លាក់នៃអង្គរការកាន់កាប់លើកទី1ឆ្នាំ1353ដល់1357ក្នុងរាជ្យព្រះបាទលឹមពងសរាជក្រុងមហានគរធ្លាក់ទៅក្នុងកណ្ដាប់ដៃសៀមបានគ្រប់គ្រងប្រទេសកម្ពុជាអស់ជាង4ឆ្នាំនិងតែងតាំងបុត្រស្ដេចសៀមឲ្យសោយរាជ្យនៅអង្គរការរំដោះដោយព្រះបាទសូរ្យវង្សព្រះអង្គបានភៀសព្រះកាយទៅប្រទេសឡាវកេណ្ឌទ័ពហើយលើកទ័ពវាយរំដោះក្រុងអង្គរមកវិញបានក្នុងឆ្នាំ1357ការកាន់កាប់លើកទី2ឆ្នាំ1393សៀមបានវាយលុកចូលក្រុងអង្គរម្ដងទៀតនិងធ្វើឲ្យមហានគរខ្សោយអំណាចយ៉ាងខ្លាំងនាំទៅរកការដករាជធានីចេញពីអង្គរក្នុងឆ្នាំ1431សម័យក្រោយអង្គរសៀមបន្តឈ្លានពានហើយបានជោគជ័យក្នុងសង្គ្រាមសំខាន់ៗដូចជាសង្គ្រាមឆ្នាំ1591ដល់1594ដែលធ្វើឲ្យរាជធានីលង្វែកធ្លាក់ក្នុងឆ្នាំ1594ការវាយលុករបស់សៀមក៏បានធ្វើឲ្យខ្មែរបាត់បង់ប្រជាជនរាប់ម៉ឺននាក់ដែលត្រូវគេចាប់យកទៅធ្វើជាឆ្លើយសឹកទឹកដីខ្មែរដែលបាត់បង់ឲ្យសៀមការឈ្លានពានបានធ្វើឲ្យខ្មែរបាត់បង់ទឹកដីដ៏ធំធេងដែលសពថ្ងៃស្ថិតក្នុងប្រទេសថៃមានយោបល់មួយចំនួនបញ្ជាក់ថាខេត្តដែលស្ថិតក្នុងប្រទេសថៃបច្ចុប្បន្នភាគច្រើនជាដីខ្មែរពីសម័យមហានគរឧទាហរណ៍ខ្លះនៃទឹកដីដែលបាត់បង់សុខូថៃធ្លាប់ជាខេត្តខ្មែរនៅសម័យអង្គរដែលត្រូវអ្នកនាំទ័ពថៃឈ្មោះហ្វាមឿងវាយយកពីអភិបាលខ្មែរឈ្មោះខ្លោយលំពងនៅរាជព្រះបាទជ័យវរ្ម័នទី7ខេត្តនានានៅថៃខាងលិចខាងកណ្ដាលនិងភាគឥសានរួមមានខេត្តដូចជាចន្ទបុរីនិងជលបុរីដែលជាសមរភូមិនៃការតស៊ូរវាងខ្មែរនិងសៀមប្រភពឈ្មោះសៀមរាបឈ្មោះខេត្តសៀមរាបមកពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រមួយនៅពេលដែលទ័ពខ្មែរបានវាយទ័ពសៀមឲ្យរាបស្មើនឹងដីព្រឹត្តិការណ៍នេះកើតឡើងក្នុងរាជ្យព្រះបាទពញ្ញាអង្គច័ន្ទព្រះបរមរាជអធិរាជក្នុងសតវត្សទី15សំណាក់ណែនាំមូលហេតុនៃការឈ្លានពានអ្នកស្រាវជ្រាវប្រវត្តិសាស្ត្រនិងសាធារណជនបានពិភាក្សាអំពីមូលហេតុដែលសៀមនៅតែមានចំណងនៅលើទឹកដីខ្មែររហូតដល់បច្ចុប្បន្នទេសនាពីមូលហេតុស្នើឡើងថាសៀមធ្លាប់ស៊ីឈ្នួលខ្មែរមានអ្នកប្រវត្តិសាស្ត្រនិយាយថានៅសម័យមហានគរកងទ័ពសៀមបានមកស៊ីឈ្នួលឲ្យព្រះមហាក្សត្រខ្មែរការស្គាល់ទឹកដីនិងការងាយស្រួលក្នុងចូលមកក្នុងប្រទេសកម្ពុជានៅសម័យក្រោយអាចជាមូលហេតុមួយភាពរីកចម្រើនរបស់សៀមមានការអះអាងថាសៀមបានរីកចម្រើនដោយសារការវាយដណ្ដើមយកទីតាំងភូមិសាស្ត្រវប្បធម៌អ្នកប្រាជ្ញនិងប្រជាជនរាប់សែននាក់ពីចក្រភពខ្មែរបញ្ហាផ្ទៃក្នុងរបស់ខ្មែរការខ្វែងគំនិតគ្នាខាងសាសនានិងការបែកបាក់ផ្ទៃក្នុងបានធ្វើឲ្យកម្ពុជាខ្សោយហើយឲ្យការដល់សៀមដើម្បីឈ្លានពានប្រវត្តិសាស្ត្រដែលសរសេរឡើងវិញមានយោបល់ពីសាធារណជនថាសៀមប្រើប្រាស់ប្រព័ន្ធអនុយោបាយដើម្បីបំភ្លៃប្រវត្តិសាស្ត្រធ្វើឲ្យកូនចៅរបស់វាភ្លេចពីប្រវត្តិនៃទឹកដីនេះសនេតប្រវត្តិនៃការឈ្លានពានទឹកដីរបស់សៀមគឺជាមេរៀនយូរអង្វែងសម្រាប់ខ្មែរការបាត់បង់ទឹកដីយ៉ាងធំធេងគឺដោយសារតែភាពខ្សោយផ្ទៃក្នុងការខ្វែងគំនិតគ្នានិងការភូតកុហករបស់សត្រូវមេរៀនធំពីប្រវត្តិសាស្ត្រនេះ
គឺតម្រូវឲ្យខ្មែរត្រូវមានសាមគ្គីភាពនិងឯករាជ្យភាពដើម្បីថែរក្សាទឹកដីដែលនៅសេសសល់និងអភិវឌ្ឍប្រទេសជាតិបញ្ញចង់ស្វែងយល់អំពីសម័យកាលជាក់លាក់ណាមួយនៃប្រវត្តិសាស្ត្រនេះឬក៏ប្រវត្តិរបស់ព្រះមហាក្សត្រខ្មែរដែលតាក់ទងសូមប្រាប់ខ្ញុំដើម្បីឲ្យខ្ញុំអាចជួយអ្នកបន្ថែមទៀត